ទឹកទី1ទូនេះគឺជាទឹកទីខាងពីខេមរៀបិលចាប់តក្រុមចាប់នេះចាប់តខៀវសំទីនេះចាប់តបានម្ដាយ2ចាចិត្តនេះអគីណេតអគីណេតបាក់មួយជុំជុំឆែមួយមួយស្គីបស្គងទៅនេះសម្រាប់ទឹកទី1ចាប់តបានម្ដាយនេះមកចាំដល់ពីកន្លែងរបស់តក្រុមវិញស្គងវិញលឿនI don't know.